សូមគោរពជំរាបសួរបាទពុកម៉ែមីមីងបងប្អូនលោកយាយលោកតាទាំងអស់គ្នាបាទជាទីនឹករលឹកនិងជាទីគោរពស្រឡាញ់រាប់អានបាទសូមស្វាគមន៍មកកាន់វីដេអូតម្រុយឆ្នោតយួនថ្មីយួនចាស់បាទសម្រាប់ថ្ងៃទី2ខែធ្នូឆ្នាំ2025បាទបងប្អូនលោកយាយលោកតាទាំងអស់គ្នាបាទម្សិលមិញនេះបាទសិតតែបានកកបទាំងអស់គ្នាសម្រាប់អ្នកដែលបានឆាតមកយល់លេខហើយសម្រាប់ថ្ងៃទី2នេះក៏យើងមាននៅលេខល្អៗដើម្បីចែកជូនទៅកាន់បងប្អូនផងដែរអញ្ចឹងបងប្អូនមុននឹងយើងចូលទៅកាន់តម្រុយក៏សូមកុំភ្លេចជួយចុច follow page ចុច like ចុច share ជាពិសេស comment 159ទាំងអស់គ្នាបងប្អូននឹងទទួលបាននូវលាភសំណាងបាទត្រូវឆ្នោតទាំងអស់គ្នាបាទអញ្ចឹងយើងចូលទៅកាន់តម្រុយដែលខ្ញុំបាទបានធ្វើការរៀបចំចែកជូនទៅកាន់បងប្អូនតែម្ដងសម្រាប់ម៉ោង10កន្លះពេលព្រឹកបាទចំពោះលេខអូសគឺសូមបងប្អូនធ្វើការអូសគឺសូមធ្វើការលេងខ្ទង់30និងសូមធ្វើការលេងខ្ទង់7បាទបាទចំពោះខ្ទង់30នេះសូមបុក30គាត់31លេង A B C D រីឯខ្ទង់7វិញគឺយើងយក75និង76រីឯតម្រុយសម្រាប់ម៉ោង1កន្លះវិញបាទចំពោះបងប្អូនពុកម៉ែមីងដែលចង់បានលេខល្អយកទៅធ្វើការផ្សងសំណាងគឺខ្ញុំបាទមានលេខល្អពីរគ្រាប់ឲ្យបងប្អូនលេង4ប៉ុស្តិ៍ A B C D សេវាត្រឹមតែ50000រៀលទេបាទហើយសម្រាប់អ្នកដែលចង់បានបងប្អូនអាចធ្វើការឆាតចូលពេកទាំងអស់គ្នាហើយសម្រាប់ម៉ោង4កន្លះឆ្នោតយន្តចាស់ក៏ដូចគ្នាគឺលេខល្អពីរគ្រាប់ដូចគ្នាលេង2ប៉ុស្តិ៍លេខជាស្រ័យលេង4ប៉ុស្តិ៍សេវា50000រៀលអញ្ចឹងបងប្អូនកុំភ្លេចចង់បានលេខល្អចង់ត្រូវឆ្នោតកុំភ្លេចឆាតយកលេខពីខ្ញុំបាទទៅលេងបាទសម្រាប់ម៉ោង6កន្លះវិញចំពោះឆ្នោតយួនចាស់បាទសម្រាប់ខ្ទង់អូសគឺសូមពុកម៉ែមីមីងលេងខ្ទង់20និងខ្ទង់5បាទចំពោះខ្ទង់20គឺយើងយក27 28រីឯ5នេះគឺយើងយក5គាត់54បាទលេង A B C D ចឹងពុកម៉ែមីមីងសម្រាប់ថ្ងៃនេះក៏យើងមានតែប៉ុណ្្នឹងឯងក៏សូមអរគុណនិងជូនពរសំណាងល្អទាំងអស់គ្នាបាទសូមគោរពលា។